ណែនេះពុកនេនតៃដើមឈើអូតាមឡោចូលមកស្នាក់ការរបស់សំរុទ្ធវងតៃដើមលេនហេម៉េចកាប់ដើមធ្វើអីកាត់ទៅស្លាក់លោខ្ញុំកាប់ពីក្រមអត់អត់ហេណាដឹងដៃនឹងឯងខ្ញុំកាត់វាដល់ក្រមអានោះត្រៃវាទៅនោះអាដើមធំធំត្រៃនេះឯងទៅកាប់វាចូលមកដើមបាត់ដើមធំណាសម្អាតនេះអ្នកកាត់ស្មៅកាត់ឡោចូលមកទៅមកវិញអើទៅលុំណាណាទៅយួននំបេកជាញូងលេះវាឲ្យវាសម្លូនដើមនេះអីនេះអត់បានកាត់វាទេទុកវាវាធំមុននឹងបន្តហើយនេះសម្លេងនេះវាអត់ទលូនមកនេះគុំក៏ប្រាយមេឃវាណែនេះប្រាយដើមខ្ជូងនេះហ៎ទលូនហ៎វាលើឡើងដើមនោះកាត់ចេញកាត់មកមេឃមកខ្នះមកអោយវាសលូននេះហងនេះត្រៀមចាំដូរគ្នាមិនថតមិនថតមិនថត